ដោយសារតា Seal 5 អត់នៅក្បែរខ្ញុំឥឡូវខ្ញុំនៅក្បែរ BYD M9 អញ្ចឹងខ្ញុំការសាកគឺដូចគ្នាទេរបៀបសាកពេលទិញទៅខាងយើងផ្ដល់ឆ្នាំងសាកអាដុំមួយហើយនិងអាចល័តនេះមួយអានេះហៅចល័តណាអញ្ចឹងតម្រូវឲ្យមានព្រីគឺប្រភេទក្បាល3ណាក្បាល2អត់ support ទេ support មួយក្បាល3អញ្ចឹងកន្លែងហ្នឹងបងបងឆ្នៃរកអ្វីដែលមានក្បាល3ហើយបន្ទាប់មក សៀលកន្លែងនេះអត់មានទេបិទចេញកន្លែងនេះអត់មានទេខ្វែងមានតាកន្ទូចទេអញ្ចឹងបងបងយកអានេះអាក្បាលកន្លែងនេះយកមកសកព្រោះធម្មតាយកអានឹងមកហើយរុញធ្វើម៉េចឲ្យអឹបបានដែរធ្វើម៉េចឲ្យអឹបអានេះរុញចុចវាចុចវាមកតំហឹងមកវាអឹបហើយហើយនៅពេលដែលលោតភ្លើងខៀវបែបនេះទៅឡានហ្នឹងចូលថ្មបើសិនជាអត់លោតទេគឺអត់ចូលទេ ត្រួតពិនិត្យមកកន្លែងទៀតមកកន្លែងទៀតគឺកន្លែងនេះដើម្បីប្រកាស100%ថាឡានហ្នឹងគឺពិតជាចូលថ្មមែននេះលោតភាគរយនៅលើកុងទ័រ digital អញ្ចឹងគ្រប់ model ទាំងអស់អាចប្រើវិធីនឹងបានអញ្ចឹងអរគុណ bye bye.